គេប្រាប់ថាខាងឆ្វេងហើយស្ដាំខាងនេះស្ដាប់ងាយចាតោះមេអើគឺយើងបានឡើងមកដល់ថាបកដាណែណោះបងយើងភ័យហូផ្លូវយើងដើរចូលគឺតូចប៉ិនមកខ្លួននេះតែម្ដងតោះកន្លងភ្នំនៅកំពតជាមួយសារព័ត៌មានថ្មីថ្មីជំរាបសួរប្រិយមិត្តទស្សនិកជនតាមដានសារព័ត៌មានថ្មីថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញលោកអ្នកនាងពីកីឡាទេសចរថ្មីមួយដែលស្ថិតនៅក្នុងស្រុកទឹកឈូខេត្តកំពតនោះគឺកីឡាឡើងភ្នំនៅរមណីយដ្ឋានបូរីប្រវត្តិសាស្ត្រភ្នំក្បាលរមាសឬហៅបានម្យ៉ាងទៀតថាភ្នំនាងសីតាអោនទីតាំងភ្នំក្បាលរមាសនេះគឺនៅមិនឆ្ងាយពីក្រុងកំពតប៉ុន្មានឡើយប្រមាណ8គីឡូម៉ែត្រប៉ុណ្ណោះដើម្បីជ្រាបកាន់តែច្បាស់ថាកីឡាទេសចរឡើងជញ្ជាំងភ្នំនៅទីតាំងនេះយ៉ាងណាសូមអញ្ជើញលោកអ្នកនាងទស្សនាវីដេអូដូចតទៅនៅតាមអាសាព័ត៌មានថ្មីថ្មីឥឡូវនេះក្រុមការងារសារព័ត៌មានថ្មីថ្មីបានមកដល់ទីតាំងជើងភ្នំនាងសីតាអោនហើយដែលស្ថិតនៅក្នុងខេត្តកំពតហើយលោកសិហានឹងជាអ្នកនាំពួកយើងទៅឡើងភ្នំបងឥឡូវយើងអាចធៀបខ្លួនពេលគាត់ជួយរៀបចំមកចឹងបងនេះយើងសម្រាប់តាក់មួយខ្សែរត់ហ្នឹងបងពេលយើងពាក់ហើយអស់យើងមានមួកការពារហើយយើងបញ្យលពីរបៀបប្រើប្រាក់ឧបករណ៍ផ្សេងទៀតព្រោះនេះជាខ្សែក្បាត់គេហៅហត់នឹកការពារសុវត្ថិភាពរបស់យើងចាពេលយើងឡើងយើងចូលរុងយើងអីទាំងអស់ហ្នឹងគាត់មុនពាក់គាត់ឆែកមើលសុវត្ថិភាពអស់ថាវាអូខេមិនមិនហើយបានយើងចាប់ដំឡើងសំខាន់សុវត្ថិភាពខ្លួនបងអស់ចាប់តែប្រតិជននេះគឺជាខ្សែក្រវ៉ាត់ការពារដែលយើងពាក់ជាមួយនឹងខ្សែរត់សម្រាប់ការពារខ្លួននៅពេលដែលយើងឡើងភ្នំហើយឥឡូវខ្ញុំបានពាក់ហើយហើយនៅមួកសុវត្ថិភាពមួយទៀតចា៎ការពារយើងបំពេញខាងក្រោមចា៎ហើយការឡើងកន្លងឡើងភ្នំយើងត្រូវការប្រើមួកសុវត្ថិភាពទាំងរហូតការពារអានេះយើងបញ្យលបងតិចទៀតពីរបៀបប្រើប្រាស់ឧបករណ៍នេះចា៎ហើយខ្ញុំកັບសិនតិចទៀតខ្ញុំបញ្យលបងពីខាងមិនអីមិនពូបងអត់តែឡើងមុនលើកដំបងហ៎ខ្ញុំលើកដំបងអូខេអញ្ចឹងយកទៅពីយល់ពួកឡាយកើតប្រាប់អ្នកដំបងទាំងអស់ចាគុតឥឡូវយើងពាក់2តង់មានខ្សែនេះមួយជាន់ហើយមានខ្សែរុំមួយតង់ទៀតមានមួកសុវត្ថិភាពតោះបងអូខេ we go this way មកតោះខ្លួនបងអត់វាត់វងខ្ញុំចាប់ផ្ដើមចងជាលក្ខណៈខ្សែការពារសុវត្ថិភាពបងគេហៅលេខ8 figure 8នេះលេខ8ហ្នឹងចាខ្សែលេខ8វាការពារសុវត្ថិភាពរបស់យើងបានល្អអញ្ចឹងខ្ញុំចាប់ផ្ដើមសោកចូលទៅក្នុងខ្សែហន់នោះហ្នឹងណាអូខេហើយខ្ញុំចាប់ផ្ដើមចងអ្នកដែលគាត់ចងតើគាត់មានបបសតគាត់អត់មានគាត់ចងអត់ខាសទៀត follow យើងហ្នឹងមានរបៀបចងទៀតរបៀបចងរបស់យើងការពារសុវត្ថិភាពអ្នកខ្លះគាត់ចងបានគាត់ការពារបានប៉ិនដោះវិញវាក់មិនស្រួលលេខ8ស្រួលដោះហើយពេលខ្ញុំថាអូខេអញ្ចឹងខ្ញុំកាយខ្ញុំចាប់ដើមពីលេបងមកដឹងទៅឡើងរហូតគេប្រាប់ថាខាងឆ្វេងហៅស្ដាំខាងនេះស្ដាប់កាយអូខេចា៎តោះមេអើអ
ចាឥឡូវហ្នឹងគឺយើងបានឡើងមកដល់ថាបកដាណែនៅបងបកដាផ្លូវហើយបន្ទាប់ពីឡើងហើយគឺយើងតឡើងមកដើរមកតាមខ្សែកាបនេះហើយបានបកដាហើយធម្មតាទីតាំងនេះនេះគឺជាចំណុចដែលយើងមើលទេសភាពស្អាតហ្មងឃើញកប៉ុតច្បាស់ហ្មងឬក៏មិនដែរហ្នឹងហើយបងទីតាំងដែលយើងអាចមើលឃើញជុំវិញកប៉ុតយើងហ្នឹងជុំវិញទីតាំងដែលញៀវគាត់មកលេងជាតំបន់ទិសយើងអាចឃើញជាសហគមន៍ពេញស្កែមកជិតទៅហ្នឹងពេលដែលយើងឡើងមកដល់ចំណុចនេះគឺជាទីតាំងមើលទេសភាពហ្នឹងគឺយើងមើលឃើញសង្កថាកប៉ុតខែកប៉ុតតែម្ដងហើយទេសភាពគឺពិតជាស្អាតមែនទែននៅខាងមុខនាងខ្ញុំនេះឃើញតាំងពីភ្នំបូកគោឃើញតាំងពីស្រែអំបិលឃើញតាំងពីកែបទៀតអញ្ចឹងសម្រាប់ការទស្សនាទិដ្ឋភាពយើងអាចឡើងភ្នំផងមើលទេសភាពផងយើងអាចមកទីតាំងនេះបានយើងចង់ដឹងថាអារម្មណ៍នៅពេលដែលយើងសម្រួលខ្លួនចុះពីភ្នំនឹងមិនដែរដូចបងនិយាយសុបាយមែនអត់តោះយើងបន្តដំណើរទៅទាំងអស់គ្នាអូខេតោះតោះអានេះយើងវាក់បន្តិចយើងភ័យមិនដែរជ្រៅដល់វាខ្ពស់30ម៉ែត្រស្ដាប់ជួយឆ្វេងចាំបងឥឡូវបន្ទាប់ពីយើងចោះមកហើយយើងទៅបន្តជប់បន្តចូលក្នុងរូងភ្នំណាបងបាទបាទយើងគិតថាយើងវគ្គទី1របស់យើងចប់ហើយឥឡូវយើងចាប់ដើមបន្តវគ្គទី2បាទយើងវគ្គទី2យើងចូលក្នុងរូងដើម្បីមើលទៅមើលនៃប្រាសាទហើយនឹងថ្មផ្លេកវាមានកលែងច្រើននៅក្នុងហ្នឹងបាទបាទបាទមានច្រើនបាទអញ្ចឹងយើងចាប់ដើមអូខេយើងចូលមុនយើងចូលយើងបើក7ឲ្យសារវានៅក្នុងវាល្ងឹតតែប្រតិសិទ្ធិជនពេលជើងចូលមកដល់ហ្នឹងយើងឃើញរូបមានរូបព្រះពុទ្ធនៅក្នុងខាងក្នុងរោងភ្នំនេះហើយនេះគឺជារូបបដិមានេះគឺជាបរមានៃពុទ្ធតែមកខាងនេះមិនដែរបាទនេះគឺជាថ្មបែកបាក់នៃប្រាសាទកាលពេលមុនចំនួនមុនពលពតទីនេះគឺជាប្រាសាទមួយមានប្រាសាទមួយបាទតែវាបានបែកបាក់ប្រាសាទពលពតចាគេម្លាក់ក្រោះម្លាក់អីមកអញ្ចឹងវាបែកបាក់ទៅធ្វើទីនេះបាទតែកំតិកថ្មបាទនៅមានតែកំតិកថ្មជាផោះតាចាចាបាទយើងហ្គាយក៏បាននាំយើងមកមើលទីតាំងដែរកន្លែងនេះធម្មតាពីមុនមកមានប្រាសាទមានប្រាសាទហើយក្រោយមកក៏មានដោយសារមានបញ្ហាក៏បែកបាក់ហ្នឹងហើយសង្គ្រាមក៏ដំណន់ពលពតហ្នឹងទៅធ្វើឲ្យទីតាំងទីនេះវាបាត់បង់អស់ច្រើនចាតាហើយយើងមានតែរូបភាពដូចជាថ្មឥតមានប្រាសាទចាស់ចាស់ហ្នឹងបាទបាទសេះសល់ចា
ប៉ុន្តែមកកន្លែងនេះខែទី2យើងដឹងថាវាជាទីតាំងដែលមានប្រាសាទធ្លាប់មានប្រាសាទហើយយើងអាចមើលទៅខាងលើវាទស្សនវិជ្ជាប្លែកយ៉ាងណានៅក្នុងល្អាងមួយអញ្ចឹងហើយដូចកាយគាត់និយាយថាពីមុនមកកន្លែងហ្នឹងគឺជាកន្លែងគេរស់នៅបាទបាទបាទហើយយើងដើរចូលគឺតូចប៉ិនមកខ្លួនតែម្ដងបងនឹងចឹងថាអ្នកវាធំទៅអត់បានទេត្រឹមបងវាធំត្រូវផ្អៀងខ្លួនផ្ដេកខ្លួនមកម្ខាងមិនមករួចអូខេហូអឺផ្លូវចូលមកនេះគឺប៉ិនមកខ្លួនតែម្ដងអ្នកដែលធាត់អីពិបាកតិចហើយបាននៅក្នុងរូងនេះនេះជាដើមឈើដូចដើមជ្រៃដើមអីដែរនេះមានដើមឈើដុះនៅក្នុងល្អាងរូងភ្នំទៀតបាទអានេះដុះវាលក្ខណៈពីលើតលាក់ខ្លួនមកដុះមកក្រោមបាទមុនវងវាដុះពីលើមកទេអូបាទតែវាតលាក់ខ្លួនមកដុះក្រោមដើម្បីចាប់យូជីជាតិខាងក្រោមហើយជាកោះមួយហ្នឹងមិនមែនជាភ្នំក៏ពីមុនគេថាហ្នឹងជាសមុទ្រមកសមុទ្រទាំងអស់ហើយយើងមានផោះតាំងមានដូចជាវ្រកខ្ចងវ្រកអីតែនៅខាងក្រៅវាសវកវាជាប់មួយថ្មមកវាដុះជាប់មួយថ្មវាបើថាយើងជ្រូកអញ្ចឹងយើងគិតថាលក្ខណៈថាឡើងគេយកមកហូបអីយកមកចោលតែអាដុះជាប់នៅថ្មអញ្ចឹងយើងគិតទៅប្រហែលជានេះជាកោះមួយដូចគេថាមានក៏ពីមុនសមុទ្រទាំងអស់នៅទីជុំវិញគេហៅថាសមុទ្រមួយតែដោយសារនេះដីវាចេះតែហិតដុះទៅដុះទៅសមុទ្រក៏វាហិតទៅហិតទៅចា៎ក៏ខិតទៅបាទហើយយើងនៅខាងក្រៅយើងឃើញមានថ្មជាប់លែងអាវក់ចងជាប់មួយថ្មដុះជាប់មួយថ្មចាតោះឥឡូវយើងជិះទៅក្រៅវិញណាបងបាទបាទយើងទៅក្រៅវិញ